ស្អីអរគ្នាមកមើល vlog ព្រៃក្រឹកអាចចាំមកពួកខ្ញុំនិយាយទៅពេលផឹកឡើងទៅយកពួកម៉ាក Hello អ្នកនរគ្នាអត់លឺអត់លឺចាំលឺអឺតែបាត់ហ្នឹងតែពីវាមកយកខ្ញុំទៅឲ្យវាផ្លេចថតវីដេអូជាងថតខ្លួនឯងអូសា ខ្ញុំជិះតាមផ្លូវទៅសាលាអ្នកទាំងអស់គ្នានេះពួកម៉ាកខ្ញុំមកជួបជុំគ្នាហើយអង្គុយចាំឡានសាលាមកយកទៅថតរូបបានវីដេអូនេះមួយចាស្អាតសាហាវដល់មកមិននឹងចេញសកម្មភាពដល់រោគរ៉ាក់គឺថានេះស្អាតស្អាតណាស់ចាផ្លឹងផ្លឹងតែម្ដងទៀតដឹងហើយ មានអារម្មណ៍ថារករ៉ាខ្លាំង អូយបើឡើងភ្លី រេតឲ្យ2លើ10អសូមលើ សូមលើ10ដែរមកលើ10 10 2លើចាឃើញថតប្លុកលើកពង ម៉ែសក់ ដល់ បានយ ពេលព្យុះភ្លៀងហើយគឺថាយើងបានមកថតរូបគេអ្នកទាំងអស់គ្នានិយាយទៅ freestyle ទៅនឹងឯងបន្ទាប់មកយើងថតវីដេអូលេងខ្លះៗទៅនេះកាច់រៀងនៅមុខអាងទឹកហើយនេះវីដេអូជុំពួកម៉ាកនិយាយទៅតឆ្លៀតថតមិនមែនបើអត់ឆ្លៀតទេគឺភ្លេចថតតែម្ដងចា មានជាចំនួនអូយបុកក្បាលគ្នាមានជាចំនួនអូយសុំថតកាមេរ៉ាកាមេរ៉ា ចាស្ទាក់ខ្លាំង មានការរោគរ៉ា នេះទៅវីដេអូអាក់ថតអត់គូចាស្ទាក់ស្ទាក់ខ្លាំងអស់ចោលអស់ចោល បងពួកខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាបាយបាយ។